ស្វាគមន៍មកកាន់ដំណឹងអនត្រាជាតិ Update Today អ្នកលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីโอគូដ្រេសបានព្រមានសហ ci ថ្មីទៅកាន់ពិភពលោកថាសង្គ្រាមកាន់តែធំអាចនឹងផ្ទុះឡើងកណៈសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនកាន់តែមានហានិភ័យខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងបົດថ្លែងការថ្មីមួយនៅក្នុងមហាសន្និបាតរបស់អង្គការ UN ដែលមានការចូលរួមពីសមាជិកចំនួន193ប្រទេសកាលពីថ្ងៃច័ន្ទម្សិលមិញនេះលោកគូដ្រេសបានថ្លែងត្អូញត្អែចំពោះរឿងសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីដោយបានមានប្រសាសន៍ថាសង្គ្រាមនេះបាន ក៏ជាទគលំបាក់អន្តគណនីមុខលើប្រទេសអ៊ុយក្រែនលោកអគ្គលេខាធិការបានបញ្តតថាក្តីសង្ឃឹមសម្រាប់สันติភាពកំពុងតែរលត់បាត់បន្តិចម្តងៗហើយសង្គ្រាមបង្ហូរឈាមគឺកាន់តែធ្ងន់ធ្ងរជាងមុនផងដែរ ខ្ញុំខ្លាចថាពិភពលោកមិនមែនកំពុងដើរចូលនៅក្នុងភ្នក់ភ្លើងសង្គ្រាមកាន់តែធំទាំងមើលទេខ្ញុំខ្លាចថាពិភពលោកគឺកំពុងតែដើរទៅមុខទាំងកំពុងតែមិនដឹងខ្លួនចូលនៅក្នុងភ្នក់ភ្លើងសង្គ្រាមកាន់តែធំតែម្ដងដោយឡែកបើក្រឡេកទៅមើលអ៊ុយក្រែនវិញអភិបាលទីក្រុងដូណេត លោកប៉ាវឡូវករីកែនគូបានមានប្រសាសន៍កាលពីថ្ងៃច័ន្ទថាការប្រយុទ្ធដណ្ដើមដំបន់នៃភាសាខាងការរបស់អ៊ុយក្រែនគឺកំពុងតែក្តៅកគុកយ៉ាងខ្លាំងខណៈរុស្ស៊ីបញ្ជូនកងកម្លាំងមកថ្មីថ្មីឲ្យបានបំផ្លិចបំផ្លាញភូមិស្រុករបស់យើងអស់យ៉ាងច្រើន ចំណែកអាមេរិកនិងសម្ព័ន្ធមិត្តវិញបាននិយាយដដែលៗថាពួកគេมันមានបំណងប្រជុំដោយផ្ទាល់ជាមួយរុស្ស៊ីជុំវិញរឿងសង្គ្រាមនៅអ៊ុយក្រែនឡើយប៉ុន្តែលោកប្រធានាធិបតីโจបៃដិនបានប្រមាណថារដ្ឋាភិបាលទីក្រុងមូស្គូមិនត្រូវធ្វើសង្គ្រាមឲ្យរိတ်ធំជាងនេះឡើយហើយលោកបានសន្យាថានឹងការពារទឹកដីរបស់សម្ព័ន្ធមិត្ត NATO មិនឲ្យបាត់សូមបីទីមួយជាងអាមឡើយ សូមរំលឹកថាសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីនៅសល់តែប្រមាណថ្ងៃទៀតតែប៉ុណ្ណោះនិងឈានដល់គម្រប់ខួបមួយឆ្នាំហើយហើយការប្រយុទ្ធគ្នានៅពេលនេះគឺកំពុងតែផ្ទុះឡើងខ្លាំងនៅក្នុងដំបន់ណេកនៅ phía ខាងកើតនៃប្រទេសអ៊ុយក្រែនកាលពីថ្ងៃច័ន្ទម្សិលមិញនេះលោកប្រធានាធិបតីអាមេរិកលោក Joe Biden បានមានប្រសាសន៍ថាគំនិតគំគំរាជរដ្ឋាភិបាលវ៉ាស៊ីនតោននិងទីក្រុងពេកាំងគឺគ្មានការរង្គើរង្គើជុំវិញរឿងបាញ់ទម្លាក់បឡុងចារកម្មរបស់ចិននោះឡើយលោកប្រធានាធិបតីជូបៃដិនបានថ្លែងសន្តរកថាយ៉ាងដូចនេះចំពោះមុខអ្នកសារព័ត៌មាននៅសេតាវីមានអាមេរិកខាងហើយនៅក្នុងនោះលោកប្រធានាធិបតីបានសង្កត់ធ្ងន់ថាតាមទស្សនៈរបស់លោកគឺបឡុងត្រូវតែបាញ់ទម្លាក់ព្រលៀមនៅពេលស្ថានភាពបានសំស្របនៅពេលអ្នកកសែតសុខថាតើរឿងនេះអាចប៉ះពាល់ ទំនិញទំនងរវាងចិននិងអាមេរិកដែរឬក៏យ៉ាងណាលោកប្រធាននាយកបដីជូបៃដិនបានឆ្លើយថាយើងបានបញ្ជាក់ច្បាស់ជាមុនហើយទៅកាន់ចិនថាយើងនឹងធ្វើអ្វីនោះហើយពួកគេផ្ដាល់ក៏បានយល់ច្បាស់ដែរថាយើងនឹងមិនរុញរើនោះទេបន្តឯនេះលោកជូបៃដិនបានវិចារណាថាយើងបានធ្វើរឿងដ៏ត្រឹមត្រូវហើយរឿងនេះគឺមិនប៉ះពាល់ដល់ការពង្រឹងឬក៏ការបំផ្លាញទំនងទំនឹងនោះឡើយស្របពេលជាមួយគ្នានេះអ្នកនាំពាក្យក្រសួងការបរិទ្យាអាមេរិកបានបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកបលេងគិនរដ្ឋមន្ត្រី ក្រសួងការបរទេសអាមេរិកទៅកាន់ប្រទេសចិនក៏មិនទាន់បានរៀបចំឡើងវិញទេក្រោយបានលប់ចោលព្រោះតែរឿងបាញ់បឡុងចារកម្មនេះដោយឡែកអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីម៉ៅនីងបានលើកឡើងអំឡុងសន្និសិទធម្មតាមួយកាលពីថ្ងៃចន្ទដែលថា ច្បិននៅអាមេរិកគួរតែដោះស្រាយរឿងបឡុងគ្មានមនុស្សបើករបស់ខ្លួននេះដោយសន្តិវិធីនិងគោលការណ៍ត្រឹមត្រូវដោយមិនគួរប្រើកម្លាំងបាយឡើយសូមរំលឹកថាបឡុងចារកម្មបានខំទៅលើទឹកដីអាមេរិកជាច្រើនលើកច្រើនសារមកហើយនៅប្រមាណឆ្នាំចុងក្រោយនេះប៉ុន្តែចំពោះបឡុងថ្មីនេះគឺនៅអណ្ដែតនៅអាមេរិកខាងយូជាលីរ៉ាល់ដងដូច្នេះហើយទើបអាជ្ញាធរបានសម្ bracht បាញ់ទម្លាក់តែម្ដង កាលពីថ្ងៃច័ន្ទទី6ខែកុម្ភៈមានមនុស្សយ៉ាងហោចណាស់8អ្នកបានបាត់បង់ជីវិតនិងជាច្រើនអ្នកផ្សេងទៀតបានបាត់ខ្លួនបន្ទាប់ពីភ្ជួរផ្លៀងបានបង្កជាការរអិលបាក់ដីនៅតាមបណ្ដាភូមិខ່າງតំបន់ប្រទេសប៉េរូនេះបើយោងតាមសម្ដីរបស់ភ្នាក់ងារសង្គ្រោះបន្ទាន់ជាតិប៉េរូបានឲ្យដឹង តាមប្រពုតិភីមន្ត្រីនៅក្នុងតំបន់ដេរយ៍ទើដកស្រងបានគេទទួលដំណឹងថាមនុស្ស5នាក់កំពុងតែបាត់ខ្លួននៅឡើយបន្ទាប់ពីដីទាំងផ្ទាំងបារអឺស្រុតសង្កត់ទៅលើផ្ទះពលរដ្ឋនៅក្បែរទីក្រុងមួយដែលមានឈ្មោះថាស៊ីកូឆានៅក្នុងខេត្ត ខមណាដោយផ្ទៀងធុំកាពីសបដាមុនកាសែតនៅក្នុងស្រុកបានរាយកថាអ្នកស្លាប់អាចមានចំនួនច្រើនជាងនេះប៉ុន្តែរយទៅផ្ដល់មិនអាចបញ្ជាក់អំពីចំនួនពិតប្រកបណឡើយទេយ៉ាងណាមិញនៅក្នុងពេលដដែលនេះមជ្ឈមណ្ឌលសង្គ្រោះបន្ទាន់ជាតិពេរូហៅកាត់ថា COEN បានអាយដឹងថាយុទ្ធនាការស្វាយរោគនិងសង្គ្រោះអ្នកបាត់ខ្លួនកំពុងតែធ្វើឡើងបੰដាបੰដាហើយ ជុំវិញរឿងគ្រោះថុំបញ្ជានេះដែរក្រសួងការបរទេសប៉េរូបានបង្ហោះសារនៅក្នុងបណ្ដាញ Twitter ថាខ្លួនកំពុងតែចូលរួមជួយនៅក្នុងកិច្ចការសង្គ្រោះនេះដែរដោយផ្ដាល់ជាអធំពេកជា តុងថងស្តុកទឹកបើកស្ាច់និងកំពុងទុបស្កាត់គ្រួមហន្តរាជាដើមសូមរំលឹកថាគ្រូរអិលបាក់ដីដ៏សាហាវនេះគឺកើតឡើងនៅក្នុងរយៈពេល70ປີខែនៅក្នុងការតវ៉ាប្រឆាំងរដ្ឋាភិបាលដ៏ធំមួយនៅពេរូបានផ្ទុះឡើងព្រោះតែការដកដំណែងភ្លៀវភ្លាមរបស់អតីតប្រធានាធិបតីផេត្រូហ្គាសទីឡូសូមអរគុណសម្រាប់ការតាមដានដំណឹងអនដ្រាជីត Update Today